រឿងប៉ុនភ្នំជាតិសាសដរំទុំឲ្យខ្ញុំយំឈឺចាប់ខ្លោចផ្សាប្រជាស្លុតត្រង់ធ្លាប់រស់ជួបជុំគ្រួសាររត់ប្រាំងព្រួចចោលចិត្តនេះតាមបដន្ទីស្ទើរគ្រប់ចំណនវីរៈបរងបដោឈាមស្រង់ជាមួយទឹកដីឃ្លាតឆ្ងាយកូនប្រពន្ធថ្លៃដេកក្នុងព្រៃហាលខ្យល់ហាលភ្លៀងវិលមិនឃើញស្អែកសងខាពេលនេះមិនទៀងបដោផ្ដាច់នឹងជន់ឆ្លៀនពៀនទ្រង់តែចង់ឃើញខ្មែររុងរឿងស៊ូតស៊ូមិនយូរយើងនឹងជោគជ័យបើស្លាប់ព្រោះជាតិមិនបានវិលវិញក៏មិនស្ដាយទាំងបេះដូងទាំងចិត្តកាយលះបង់ឲ្យតែខ្មែរយើងបានសុខវីរៈកងទ័ពឈរពាំងគ្រប់វិនាទីអរគុណការលះបង់នេះធំធេងណាស់គ្មានអ្វីប្រៀបបានសូមបុណ្យបារមីតាមថែតបយើងគ្រប់ប្រាណឈ្នះអស់សត្រូវឆ្លៀនពៀនតែប៉ុនប៉ងលើទឹកដីយើង